អនុញ្ញាតគោរពដឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីខួបកំណាតកូនស្រីអាយុ2ឆ្នាំស្រីអូននិងស្វាមីជូនកាដូជាថវិកា20,500ដុល្លារជួយដល់សង្គមស្រីអូនត្រូវបានមហាជនស្គាល់ថាគឺជាតារា Facebook ខាងជួយសង្គមនិងជំនម្ចាស់អាជីវកម្មផលិតផលសុខភាពដល់ល្បែងល្បាញផងដែរ ដ <mí> ោយស ta <monk> ្រីអូនតែងតៃយកថាវិការជួយដល់จนទីតល់ខ្វះខាតជាបន្តបន្តមិនថាផ្នែកណាទេដែលអាចជួយបានគឺស្រីអូនតែងតៃចេញមុខជួយជំនាញហើយកាន់តែពិសេសនៅក្នុងថ្ងៃខួបកំណើតកូនស្រីគម្រប់អាយុ2ឆ្នាំស្រីអូននិងស្វាមីបានជូនកាដូដល់ធំដល់សង្គមដើម្បីអបអរថ្ងៃខួបកំណើតកូនខ្លួនគូអោយសាសើ នេះបើយងតាមកញ្ញានៅ Facebook ស្រីអូនបានប្រាប់ឲ្យដឹងថាខូកំណត់ស្រីតូចអាយុ2ឆ្នាំខ្ញុំស្រីអូននិងស្វាមីមានកដោចេតវិការចំនួន20,500ដុល្លារជួយដល់សង្គមទី1នោះជួយដល់រដ្ឋាភិបាល15,000ដុល្លារសម្រាប់ទិញវ៉ាក់សាំងការពារ COVID-19 ទី2ត្រៀមថវិកា30,000ដុល្លារសម្រាប់ជួយដល់កូនកូនរោងគ្រួសារដែលខ្ញុំចਿੰចិំនៅអង្គការ AfaSim សម្រាប់ខែ12នេះទី3ជួយឧបត្ថម្ភដល់លបុកកតោចំនួន16,000ដុល្លារលើកស្ទួយក្បាច់គុនបុរាណខ្មែរទី4ជួយថវិកា10លៀនរៀលសម្រាប់ធ្វើផ្លូវនៅឃុំស្វាយអំពីខេត្តកណ្ដាល ទី5ជួយថវិការ8លានរៀលសម្រាប់ធ្វើផ្លូវនៅកោះច្រែងខេត្តក្រោចចេះសូមជូនបំផងបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសសូមឲ្យបងប្អូនជៀសផុតពីជំងឺ Covid-19 ទាំងអស់គ្នាចា៎នេះគឺជាទឹកចិត្តដ៏ល្អប្រពៃមិនអាចកាត់ថ្លៃបានមែនបងប្អូនក្នុងថ្ងៃខួបកំណើតកូនស្រីស្រីអូនបរិជ្ញាថវិការរហូតដល់20,500ដុល្លារដើម្បីជួយសង្គម នៅផ្នែកផ្សេងផ្សេងគ្នាដែលចិននិច្ចកាលស្រីអូនតាំងតៃជួយដល់សង្គមមិនតិចឡើយដោយសារតែបែបនេះតើធ្វើឲ្យមហាជនជាច្រើនដាក់រហ័សស្នេមឲ្យស្រីអូនថាគឺជារេជនីចិត្តធរចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា